បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍សាជាថ្មីការចូលមកកាន់ឆាណែលខេមឡាយប្រារីបាទថ្ងៃនេះគឺខ្ញុំមានកលឹះល្អមួយទៀតហើយចង់បង្ហាញបងប្អូនទាំងអស់គ្នាតេតងនឹងរបៀបនៃការដំឡើង Messenger នៅក្នុងទូរស័ព្ទដៃតែថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការដំឡើងឬកុំព្យូទ័រហើយសូហ្វវែរគឺខ្ញុំដាក់នៅខាងក្រោមនៃវីដេអូរបស់ខ្ញុំបងប្អូនអាចចូលទៅដោនឡូតហ្វ្រីបានណាបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការដោនឡូតបានហើយសូមបងប្អូនទាំងអស់គ្នាចុចបើកវាមកបាទដោយបងប្អូនគ្រាន់តែចុចលើវាពីរដងណាបាទហើយយកពាក្យថា Yes បាទហើយសូមយកពាក្យថា install ដែរហើយសូមរងចាំវាបន្តិចអត់យូរទេបាទហើយបងប្អូនទាំងអស់គ្នាសូមយកពាក្យថា finish បាទជំហានបន្តមកទៀតគឺយើងទៅសាកទាំងអស់គ្នាថាតើវាយ៉ាងម៉េចអញ្ចឹងបងប្អូនចុចលើវាមក បាទសូមរងចាំតិច បាទនេះគឺជាផ្ទាំងមួយណាផ្ទាំងឡាយនេះគឺវាសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាអាប់ដេតឡើងវើសិនបើសិនជាបងប្អូនទាំងអស់គ្នាចង់អាប់ដេតឡើងវើសិនបងប្អូនទាំងអស់គ្នាយកពាក្យថា OK ឥឡូវខ្ញុំអត់អាប់ដេតទេបាទជំហានមកទៀតគឺបងប្អូនទាំងអស់គ្នាត្រូវសាញ់អ៊ីមែលអាខោន Facebook ហើយខាងនេះគឺសម្រាប់ដាក់លេខ password ណាអញ្ចឹងខ្ញុំសូមវាយបាទបងប្អូនអស់គ្នានេះគឺជារូបរាង Messenger នៅលើ computer គឺវាដូចគ្នាបេះបិទទៅនឹងទូរស័ព្ទណាហើយមួយជួរនេះគឺវាមានកន្លែង call ជា video call ជាសំឡេងបាទដូចគ្នាដែរនឹងទូរស័ព្ទ បាទចឹងអាចវាយបាននៅខាងក្រោមនេះសម្រាប់ record ជាសំឡេងបាទអូខេមានដូចគ្នានឹងទូរស័ព្ទដែរបាទខ្ញុំមានតែប៉ុណ្្នឹងឯងជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាបាទដែលខំតាមដានទស្សនា video cam library បាទបើសិនជាបងប្អូនមានចម្ងល់អីបន្ថែមបងប្អូនអាច comment នៅខាងក្រោម video របស់ខ្ញុំខ្ញុំនឹងធ្វើការ reply បាទអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នា